កម្ពុជាជាប្រទេសមួយដែលសម្បូរទៅដោយធនធានធម្មជាតិនិងជីវៈចម្រុះដែលក្នុងនោះផ្ទៃដីជាង7លានហិកតាឬស្មើនឹង41%នៃផ្ទៃដីប្រទេសត្រូវបានរៀបរដ្ឋាភិបាលបង្កើតជាប្រព័ន្ធតំបន់ការពារធម្មជាតិកត្តាកង្វះធនធានមនុស្សនិងប្រភពថវិកាគឺជាបញ្ហាចម្បងដែលអាចប៉ះពាល់ដល់ប្រសិទ្ធភាពនៃការគ្រប់គ្រងតំបន់ការពារធម្មជាតិទាំងនោះ ក្នុងឆ្នាំ2020ក្រសួងបរិស្ថានមានឧស្សាហ៍នរៈចំនួន1260នាក់ហើយទទួលបានថវិកាប្រចាំឆ្នាំតិចជាង1%នៃថវិកាជាតិសរុបប៉ុណ្ណោះដើម្បីចូលរួមចំណែកសម្រាប់ឲ្យបាននៅការគ្រប់គ្រងធនធានធម្មជាតិប្រកបដោយនិរន្តរភាពគម្រោងជំរុញបរិយាកាសអំណោយផលសម្រាប់ការអភិវឌ្ឍដោយចីរភាព នឹងលើកកម្ពស់សិទ្ធិសហគមន៍ចូលរួមថែរក្សាព្រៃឈើគម្រោងក៏បានសាឡបងបង្កើតឲ្យមានការបងថ្លៃសេវាកម្មប្រព័ន្ធអេកូឡូស៊ីដែលជាវិធីសាស្ត្រមួយដើម្បីគៀរគរថវិកាសម្រាប់ការអភិរក្សធនធានធម្មជាតិនិងអភិវឌ្ឍជីវភាពសហគមន៍គម្រោងបេសក៏ទទួលបានការអនុម័តយល់ព្រមពីក្រសួងបរិស្ថានក្នុងការពង្រីកផ្ទៃដីសហគមន៍តំបន់ការពារធម្មជាតិបន្ថែម ចំនួន708ហិកតានិងកំណត់តំបន់ការពារប្រភពទឹកជុំវិញប្រាសាទក្រហមលើភ្នំគូលែនជាង800ហិកតាផែនការគ្រប់គ្រងសហគមន៍តំបន់ការពារធម្មជាតិចំនួន4ក៏ត្រូវបានអនុម័តផងដែរដើម្បីឆ្លើយតបទៅនឹងវិបត្តិ COVID-19គម្រោងបេសបានជួយប្រជាជនជនបទក្នុងខេត្តពោធិ៍សាត់និងខេត្តសៀមរាបចំនួន 1723 គ្រួសារសម្រាប់ការដាំដើមឈើក្នុងនោះមានស្ត្រីចំនួន 1286 នាក់ ឬស្មើនឹង 53% នៃអ្នកដាំដើមឈើសរុបនិងស្ត្រីមេគ្រួសារចំនួន 513 នាក់ទទួលផលពីកម្មវិធីដាំដើមឈើនេះហើយដើមឈើចំនួន 97,800 ដើមត្រូវបានដាំនៅលើផ្ទៃដីចំនួន 131.93 ហិកតាដាំនៅក្នុងឧទ្យានព្រះជ័យវរ្ម័ននរោត្តមភ្នំគូលែននិងដែនជម្រកសត្វព្រៃភ្នំសំកុះចំណែកនៅក្នុងតំបន់អភិរក្សបឹងទន្លេសាបវិញ កូនឈើព្រៃលិចទឹកប្រមាណ 60,000 ដើមត្រូវបានដាំនៅលើផ្ទៃដីចំនួន 50 ហិកតាផងដែរគម្រោងបេសក៏បានជួយគាំទ្រការសាងសង់ប្រព័ន្ធទឹកស្អាតដំណើរការដោយថាមពលពន្លឺព្រះអាទិត្យដល់ប្រជាជនចំនួន 37 គ្រួសារនិងសាលាបឋមសិក្សាភូមិពោពិលដែលមានលោកគ្រូអ្នកគ្រូព្រមទាំងសិស្សានុសិស្សជាង 100 នាក់នៅលើភ្នំគូលែនទន្ទឹមនេះដែរគម្រោងបេសក៏បានចូលរួមជួយរៀបរដ្ឋាភិបាលក្នុងការរៀបចំយន្តការហិរញ្ញវត្ថុ សម្រាប់ការអនុវត្តសាឡបងការបងថ្លៃសេវាកម្មប្រព័ន្ធអេកូឡូស៊ី PES នៅឧស្សាហជាតិប្រជ័យវរ្ម័ននរោត្តមភ្នំគូលែនក្នុងខេត្តសៀមរាបនិងតំបន់ប្រើប្រាស់ច្រើនយ៉ាងព្រែកទឹកសាបក្បាលឆាយក្នុងខេត្តព្រះសីហនុដើម្បីជំរុញការអនុវត្ត PES សេចក្តីព្រៀងផែនទីបង្ហាញផ្លូវថ្នាក់ជាតិស្តីពីការបងថ្លៃសេវាកម្មប្រព័ន្ធអេកូឡូស៊ីរយៈពេល 10 ឆ្នាំ 2021 ដល់ 2030 ត្រូវបានបង្កើតឡើងរួមជាមួយនឹងគណៈកម្មាធិការជាតិមួយនិងក្រុមការងារបច្ចេកទេសថ្នាក់ខេត្តចំនួន 2 សម្រាប់អនុវត្ត PES ដើម្បីផ្សព្វផ្សាយពីការគ្រប់គ្រងធនធានធម្មជាតិដោយមានការចូលរួមពីសហគមន៍គម្រោងក៏បានផ្សព្វផ្សាយទៅកាន់សាធារណជនជិត 100,000 នាក់នៅក្នុងបណ្ដាញទំនាក់ទំនងសង្គមផងដែរទោះបីជាគម្រោងនេះនឹងបញ្ចប់នាពេលឆាប់ៗ តែបេសកកម្មក្នុងការការពារឧស្សាហជាតិភ្នំគូលែនដែលជាប្រភពទឹកសាបសម្រាប់ទ្រទ្រង់ប្រាសាទអង្គរវត្តនិងការប្រើប្រាស់នៅក្នុងក្រុងសៀមរាបនៅតែបន្តសូមចូលរួមជាមួយយើងក្នុងការការពារបរិស្ថានសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាព